មនុស្សគ្មានភាពស្មោះត្រង់គឺគ្មានសំណាងមនុស្សខ្ជិលច្រអូសគឺគ្មានឱកាសនៅក្នុងរឿងសាមកុកមានទស្សនៈមួយរបស់ស៊ឺម៉ាអ៊ីគាត់និយាយថាមនុស្សធ្វើការច្រើនសម្រាកតិចរស់មិនបានយូរទេមានន័យថាមនុស្សដែលធ្វើការមិនគិតពីសុខភាពរស់មិនបានយូរទេហើយក៏មានគ្នាយើងយកទស្សនៈមួយហ្នឹងយកមកកេងបន្លំភាពខ្ជិលច្រអូសរបស់ខ្លួនដូចគ្នាមិនហ៊ានធ្វើការច្រើនទេខ្លាចហត់នឿយមិនហ៊ានធ្វើការឲ្យអស់ពីសមត្ថភាពទេខ្លាចរស់មិនបានយូរធ្វើការលំលំលេងលេងចុងដៃចុងជើងខ្លាចហត់ខ្លាចនឿយខ្លាចលំបាកទស្សនៈមួយនេះគឺចង់សង្កត់ធ្ងន់ទៅលើមនុស្សដែលមិនគិតពីសុខភាពគឺរស់មិនបានយូរឡើយហើយមិនមែនមានន័យថាមនុស្សខ្ជិលច្រអូសនឹងអាយុវែងនោះទេគ្រូខ្ញុំក៏ផ្ដាំថាមនុស្សមិនស្មោះត្រង់គ្មានសំណាងមនុស្សខ្ជិលច្រអូសគឺគ្មានឱកាសតែខ្ជិលមួយហើយគឺគ្មានគ្រូណាមកប្រោសបានទេខ្ញុំមិនគាំទ្រឲ្យមនុស្សយើងធ្វើការលើសកម្លាំងរហូតដល់ឈឺដេកពេទ្យនោះទេហើយខ្ញុំរឹតតែមិនគាំទ្រឲ្យមនុស្សដែលមានកម្លាំងពេញខ្លួនហើយធ្វើការបែបខ្ជិលដែរនៅក្នុងសេដ្ឋកិច្ចដូចបច្ចុប្បន្ននេះណាមនុស្សខ្ជិលគឺគ្មានឱកាសទេកុំថាឡើយទៅយឹតយោងគ្រួសារកុំថាឡើយទៅយឹតយោងក្រុមហ៊ុនកុំថាឡើយទៅជួយដល់សេដ្ឋកិច្ចជាតិជួយតែខ្លួនឯងឲ្យរស់ស្រួលនឹងក៏ពិបាកផងអានឹងជារឿងធំមួយនៃមនុស្សខ្ជិលអ្នកខ្លះមានទស្សនៈមួយថាខំធ្វើអីឲ្យស្លាប់ទៅមិនយួរទៅមិនបានផងហ្នឹងឲ្យខំធ្វើអីមនុស្សមានគំនិតបែបនេះគឺជាមនុស្សអាត្មានិយមបំផុតខ្ញុំចង់និយាយថាបើសិនជាបុព្វបុរសចំនួនសម័យអង្គរគាត់មានគំនិតអាត្មានិយមបែបហ្នឹងហើយគាត់នាំគ្នាគិតបែបហ្នឹងក៏ប្រហែលជាគ្មានអង្គរវត្តឬក៏ប្រាសាទនានាជាស្នាដៃយកមកឲ្យយើងមើលដូចបច្ចុប្បន្នហ្នឹងទេមើលទៅព្រោះបើស្លាប់ទៅយកអីមិនបានផងហ្នឹងអាព្រោះតែស្លាប់ទៅយកអីទៅមិនបាននឹងហើយបានគេខំប្រឹងគេគិតថាតើគេអាចធ្វើអីបានទាន់គេនៅមានជីវិតសម្រាប់បន្សល់ឲ្យមនុស្សជំនាន់ក្រោយមិនមែនស្លាប់ទៅយកអីទៅមិនបានស្អីក៏មិនធ្វើទេមនុស្សខ្ជិលគ្មានសំណាងទេមនុស្សខ្ជិលគ្មានការអភិវឌ្ឍទេឈប់លួងខ្លួនឯងឲ្យខ្ជិលតទៅទៀតកុំផ្ដេកផ្ដួលធ្វើការធ្វើឲ្យអស់ពីចិត្តហើយដល់ពេលដើរលេងក៏ដើរឲ្យសប្បាយចិត្តដូចគ្នាបើអ្នកកាន់តែខ្ជិលជីវិតអ្នកនឹងដើរថយក្រោយគិតឡើងវិញខំឲ្យព្រមទាំងអស់គ្នាក៏មិនអីដែរលុយក៏យើងមានស្នាដៃក៏យើងមានសុខភាពក៏យើងមានហើយសុភមង្គលនឹងក៏យើងមានពេញបរិបូរណ៍ទំនាក់ទំនងក្នុងសង្គមទៅណាក៏គេសប្បាយចិត្តគេរាប់រយយើងនេះហើយជាក្តីសុខធំធេងណាស់របស់មនុស្សក្នុងយុគសម័យថ្មីនេះ។